ាទៀតបងនិយាយពីរាប់រាប់ពាន់រាប់ម៉ឺននេះនិយាយពីរាប់លានសំខាន់ចាប់ដើមមើលចាប់ដើមកត់ណាកត់កត់ទុកមុនជាថាមួយជាថាមួយជាថានេះកត់ទុកណាហើយចូលទៅមើលក្នុង channel ណាចូល subscribe ចូលទៅមើលក្នុង channel កត់ទៅកត់អស់កត់ទុកខ្ជិលសុផៅកត់ទុក